លោកសោថេតបញ្ជីឲ្យសមាគមស្ទូតរົດជនណាដែលចត់ល្មើសស្លាកសញ្ញាចរាចរណ៍យកមកផាកពីណីដោយគ្មានការលើកលែងឡើយនៅក្នុងកិច្ចប្រជុំដកប័ត្រពិសោតកាអនុវត្តរដ្ឋមិនតឹងច្បាប់ចរាចរណ៍ផ្លូវគោកនៅថ្ងៃទី9ខែកក្កដាឆ្នាំ2020ឧត្តមសេនីឯកសោថេតអគ្គសនងការរងនិងជាសនងការនគរបាលរដ្ឋាភិបាលភ្នំពេញបានដាក់ប័ត្របញ្ជីឲ្យសមាគមស្ទូតរົດជនណាដែលចត់ល្មើសស្លាកសញ្ញានិងកំនុសញ្ញាចរាចរណ៍យកមកធ្វើការផាកពីណីដោយគ្មានការលើកលែង នៅក្នុងនោះលោកឧត្តមសេនីយ៍ឯកសោថេតបានណែនាំដល់ការិយាល័យចរាចរផ្លូវគោកការិយាល័យសន្តិភាពនិងអធិការនគរបាលខណ្ឌទាំង14ត្រូវតែចិញ្ងកំឡាំងនិងរົດយន្តស្ទូចជាប្រចាំដើម្បីចុះរៀបចំសន្តិភាពតាមគ្រប់គោលដៅទាំងអស់ដើម្បីកាត់បន្ថយការក่อស្ទះនិងរៀបចំទីក្រុងឲ្យមានសុខផនៈល្អនេះខ្ញុំសេនីយ៍ PKBNU